សូមស្វាគមន៍មកកាន់ Channel សំនាង Reading Book បើបងប្អូនចូលចិត្តសូមជួយចុច Like Subscribe និងដាក់សញ្ញាកណ្ដឹងផងបាទមេរៀនទី28បដូរពីបញ្ហាទៅជាភាពលៀបរឿងរ៉ាវរបស់ Leslie Price Leslie គឺជាស្ត្រីដ៏ពូកែបំផុតនៅក្នុងវិស័យគ្រប់គ្រងអចលនទ្រព្យតើអ្វីដែលធ្វើឲ្យនាងឆ្លាតបែបនេះរាល់ថ្ងៃនាងត្រូវគ្រប់គ្រងខុនដូរាប់ពាន់បន្ទប់Leslie មិនត្រឹមតែជាស្ត្រីអស្ចារ្យនឹងមិនប្រកាន់ខ្លួនប៉ុណ្ណោះទេនាងនៅមានចិត្តល្អនិងពូកែគិតទៀតផងប៉ុន្តែបើអ្នកបងថ្លៃជួលបន្ទប់មិនទាន់ពេលទេអ្នកនឹងបានឃើញផ្នែកមួយទៀតរបស់ Leslie មិនខាននៅពេលនិយាយពីការគ្រប់គ្រងអចលនទ្រព្យគ្មានអ្វីដែលល្អជាងបទពិសោធន៍ជាក់ស្ដែងទេព្រោះថាអ្នកមិនអាចសាងរឿងផ្ដេសផ្ដាសឡើងមកបានឡើយរឿងរ៉ាវជាច្រើនដែលខ្ញុំបានស្ដាប់ពីម្ចាស់និងអ្នកគ្រប់គ្រងអចលនទ្រព្យសម្រាប់ជួលនោះល្អជាងកម្មវិធីទូរទស្សន៍ទៅទៀត Leslie បានជួយខ្ញុំដោះស្រាយបញ្ហាដែលកើតឡើងចំពោះខុនដូមួយកន្លែងដែលជាកម្មសិទ្ធិរបស់ខ្ញុំខ្ញុំត្រូវអរគុណ Leslie និងក្រុមការងារដែលជួយបដូរបំណុលដ៏ធំឲ្យក្លាយជាទ្រព្យសម្បត្តិដែលរកចំណូលបានច្រើនណាស់គីមបាននិយាយពីកំហុសឬបបិសោដើម្បីសិក្សាដើម្បីការសិក្សាប្តីខ្ញុំនិងខ្ញុំគឺជាម្ចាស់ខុនដូ18បន្ទប់ដែលស្ថិតនៅក្នុងទីតាំងដ៏ល្អនៅក្រុងស្កុតដែលរដ្ឋអារីโซណាអស់រយៈពេល17ឆ្នាំមកហើយដោយដែលខ្ញុំបាននិយាយរួចមកហើយថាខ្ញុំចូលចិត្តទិញនិងកាន់កាប់អចលនទ្រព្យចាប់តាំងពីថ្ងៃដំបូងខ្ញុំបានចូលទៅគ្រប់គ្រងខុនដូនិងចាត់ចែងរឿងចំណូលចំណាយនិងលំហូរសាច់ប្រាក់យ៉ាងដិតដល់ជាច្រើនឆ្នាំមុនមានម្ដងនោះដោយសារតែពេលវេលានិងចំណាប់អារម្មណ៍ភាគច្រើនរបស់ខ្ញុំត្រូវផ្ដោតទៅលើការកែប្រែប្រព័ន្ធថ្មីរបស់ក្រុមហ៊ុននិងផ្ដោតចំណេះដឹងហិរញ្ញវត្ថុទើបខ្ញុំមិនសូវយកចិត្តទុកដាក់លើការគ្រប់គ្រងខុនដូនោះប៉ុន្មានទេខ្ញុំគិតម្នាក់ឯងថាខ្ញុំនឹងអាចដំណើរការភាគច្រើនដោយខ្លួនឯងបានអ្នកគ្រប់គ្រងអចលនទ្រព្យគឺជាស្ត្រីដដែលដែលចូលមកគ្រប់គ្រងទ្រព្យសម្បត្តិនេះតាំងពីដំបូងខ្ញុំសួរខ្លួនឯងដើម្បីត្រួតពិនិត្យដំណើរការរបស់ខុនដូនេះថាតើនឹងមានអ្វីផ្លាត់តើនឹងមានអ្វីភ្លៀងផ្លាត់ទៅខ្ញុំបានប្រគល់ឲ្យថេរេសាដែលធ្វើការឲ្យយើងជាអ្នកទំនាក់ទំនងរវាងការងាររវាងអ្នកគ្រប់គ្រងខុនដូជាងជួសជុលគណនេយ្យករនិងខ្ញុំនេះមិនធ្លាប់គ្រប់គ្រងទ្រព្យសម្បត្តិពីមុនមកទេអ្វីដែលកើតឡើងជាបន្តទៅនេះជាបន្តទៅនេះមិនតាក់ទងនឹងសមត្ថភាពឬភាពឆ្លាតវៃឬភាពឆ្លាតវៃរបស់នាងឡើយប៉ុន្តែខ្ញុំទេដែលល្ងង់តើអ្នកធ្លាប់មានអារម្មណ៍នៅពេលមានអ្វីខុសប្រក្រតីកើតឡើងតែមិនអាចរកមូលហេតុបានដែរឬទេហាក់ដូចជាមានសម្លេងនៅខាងក្នុងកំពុងប្រាប់អ្វីម្យ៉ាងដល់អ្នកប៉ុន្តែអ្នកគ្មានផុសតាងគ្រប់គ្រងអារម្មណ៍របស់អ្នកខ្ញុំត្រួតពិនិត្យមើលរបាយការណ៍ចំណេញខាតដើមសរុបនិងរបាយការណ៍លំហូរសាច់ប្រាក់នៃអចលនទ្រព្យមួយនេះជារៀងរាល់ខែខ្ញុំសង្កេតឃើញថាថ្លៃជួសជុលកើនឡើងជាបន្តបន្ទាប់ពាក្យបកស្រាយដែលខ្ញុំទទួលបាននោះគឺបន្ទប់ជាច្រើនត្រូវជួសជុលដោយអ្នកគ្រប់គ្រងនិងជាងបានជួសជុលម្ដងមួយបន្ទប់អ្វីដែលធ្វើឲ្យខ្ញុំស្ទើរតែឆ្កួតគឺលំហូរសាច់ប្រាក់ពីទ្រព្យសម្បត្តិនេះបានបដូរជាទូរលេខដកដែលធ្វើឲ្យយើងត្រូវបន្ថែមប្រាក់ជារៀងរាល់ខែវាប្រឆាំងនឹងច្បាប់ទី1នៃការវិនិយោគលើអចលនទ្រព្យរបស់ខ្ញុំហេតុនេះហើយទើបខ្ញុំមិនអាចទទួលយកបានទេក្រោយពីមូម៉ៅអស់ជាច្រើនខែទីបំផុតខ្ញុំក៏បានសុំឲ្យខេនជាអ្នកចូលរួមភាគហ៊ុននិងម្ចាស់ក្រុមហ៊ុនគ្រប់គ្រងអចលនទ្រព្យខ្នាតធំមកជួយអចលនទ្រព្យរបស់ខ្ញុំមានតែ18បន្ទប់ប៉ុណ្ណោះដែលវាតូចពេកសម្រាប់ក្រុមហ៊ុនរបស់ Ken ប៉ុន្តែគេក៏បានចូលមកជួយហេតុនេះហើយទើបខ្ញុំបានជួបនឹង Leslie ជាបន្តទៅនេះគឺជាអ្វីដែលនាងរកឃើញអ្នកគ្រប់គ្រងខុនដូដែលធ្វើការជាមួយយើងតាំងពីយើងក្លាយជាម្ចាស់អចលនទ្រព្យដំបូងនោះនាងមានអាយុកាន់តែច្រើនហេតុនេះហើយតើនាងមិនបានគ្រប់គ្រងការងារប្រចាំថ្ងៃផ្សេងៗទេសម្រាប់18បន្ទប់នោះនាងបានប្រគល់តួនាទីភាគច្រើនឲ្យទៅជាងជួសជុលថ្មីដែលជា
ដែលជាកូនប្រុសរបស់នាងឈ្មោះថាភីតភីតគ្មានការងារធ្វើទើបនាងហៅឲ្យមកធ្វើជាមួយរាល់ការងារដែលគេធ្វើភីតគិតថ្លៃពីយើងខ្ពស់ខ្លាំងណាស់ប៉ុន្តែនោះមិនមែនជាចំណាយដែលច្រើនបំផុតទេនៅពេលអ្នកជួលរើចេញភីតមិនបានរកអ្នកជួលថ្មីទេគេបែរជាប្រើបន្ទប់ទំនេរនោះដាក់របស់ជំនួសវិញអ្នកអាចនឹងសួរថាតើគេទុកអ្វីនៅក្នុងបន្ទប់នោះរបស់របរផ្សេងៗដូចជាម៉ាស៊ីនលាងចានមីក្រូវ៉េវឧបករណ៍ជាងនិងព្រំជាដើមគេយកប្រាក់ពីយើងជាថ្លៃជួសជុលខុនដូប៉ុន្តែគេមិនបានជួសជុលបន្ទប់ទាំងនោះដោយឧបករណ៍ទាំងនេះទេគឺគេទិញវាមកដើម្បីខ្លួនឯងនិយាយទៅគេទិញដើម្បីយកទៅប្រើនៅផ្ទះរបស់គេឬយកទៅលក់មិនបាច់សង្ស័យទេថាហេតុអ្វីទើបគ្មានលំហូរសាច់ប្រាក់នោះគឺជាដើមទុននៃការគ្រប់គ្រងអចលនៈទ្រព្យដែលមិនល្អខ្ញុំមិនសូវយកចិត្តទុកដាក់លើការគ្រប់គ្រងអចលនៈទ្រព្យនេះទេប៉ុន្តែក្រោយមកមិនយូរប៉ុន្មានចំណូលក៏ធ្លាក់ចុះចំណាយកើនឡើងលំហូរសាច់ប្រាក់បាត់ទៅ Leslie ជួយផងនេះគឺជារឿងរ៉ាវរបស់ Leslie នៅក្នុងឆ្នាំ2008គេបានតាក់ទងមក Ken Mo Elroy នឹងខ្ញុំឲ្យមកគ្រប់គ្រងខុនដូ18បន្ទប់ដែលស្ថិតនៅទីក្រុង Scottsdale រដ្ឋ Arizona នាងទិញអចលនៈទ្រព្យនេះក្នុងឆ្នាំ1995ព្រមទាំងបានជួលបុគ្គលិកដើម្បីគ្រប់គ្រងនិងដំណើរការខុនដូនោះទៀតផងនាងកាន់តែព្រួយបារម្ភខ្លាំងឡើងថាអចលនៈទ្រព្យនេះនឹងមិនល្អដោយដែលនាងបានគិតទេហើយនាងក៏ត្រូវបន្ថែមប្រាក់ចូលទៅជារៀងរាល់ខែដើម្បីឲ្យដំណើរការបានជាបន្តទៀតខុនដូនេះមានអត្រាបន្ទប់ទំនេរខ្ពស់ប៉ុន្តែស្ថានភាពទីផ្សារនៃបន្ទប់ជួលនៅល្អនៅឡើយជាធម្មតាយើងគ្រប់គ្រងអគារធំជាងនេះប៉ុន្តែដោយសារតែភាពជាអ្នកចូលហ៊ុនដ៏ល្អជាមួយរ៉ូបឺតនិងគីមទើបយើងព្រមជួយយើងដឹងមកហើយថាគីមគ្រប់គ្រងអចលនៈទ្រព្យដោយជួលបុគ្គលិកដែលធ្វើការឲ្យនាងជាយូរហើយដោយនាងមានតួនាទីប្រម៉ូថ្លៃជួលចរចាតាក់ទងនឹងការជួលពលការខុសត្រូវទូទៅនឹងការងារជួសជុលរូបមន្តនេះប្រើបានផលយូរមកហើយហើយការវិនិយោគក៏បានរកកម្រៃឲ្យនាងបានច្រើនគួរសមដែរប៉ុន្តែលំហូរសាច់ប្រាក់ចាប់ផ្ដើមធ្លាក់ចុះរហូតធ្វើឲ្យគីមត្រូវមកសុំជំនួយពីយើងខ្ញុំចូលមកជួយគីមដោយយើងចាប់ផ្ដើមវិនិយោគរបាយការណ៍ហិរញ្ញវត្ថុមុននឹងចូលទៅត្រួតពិនិត្យទ្រព្យសម្បត្តិយើងសូមមើលរបាយការណ៍ហិរញ្ញវត្ថុនិងបញ្ជីថ្លៃជួលដើម្បីយកមកត្រួតពិនិត្យយើងបានបំបែកចេញជាច្រើនប្រភេទតែយកមកបង្កើតជាផែនការវាយប្រហារក្នុងដំណាក់កាលដំបូងនេះគឺជាអ្វីដែលយើងបានជួប1ចំណូលរាប់ថាជាបញ្ហាធំបំផុតចំណូលបានបាត់ទៅដល់ 36% ដែលភាគច្រើនទៅលើអត្រាបន្ទប់ទំនេរហើយមូលហេតុបន្ទាប់គឺការបញ្ចុះតម្លៃថ្លៃជួលប្រចាំខែអត្រាថ្លៃជួលបន្ទប់ 67% មានន័យថាមានបន្ទប់ទំនេរ6បន្ទប់ក្នុងចំណោមបន្ទប់ទាំងអស់18បន្ទប់2ចំណាយសម្រាប់ដំណើរការក៏មានបញ្ហាដែរថ្លៃជួលថ្លៃទឹកភ្លើងនិងថ្លៃជួសជុលបានស៊ីប្រាក់ចំណេញរហូតដល់ចំណុចដែលអចលនៈទ្រព្យត្រូវមានអត្រានៃការជួលបន្ទប់ដល់ទៅ 150% ទើបរួចខ្លួនអ្នកអាចនឹងសង្ស័យថាតើវាកើតឡើងដោយម្ដេចវានឹងមិនអាចទៅរួចទេបើអ្នកមិនសាងបន្ទប់ជួលបន្ថែមចំនួន9បន្ទប់ទៀតនោះ3ថ្លៃជួសជុលអចលនៈទ្រព្យស្ថិតនៅក្នុងកម្រិតខ្ពស់ខ្លាំងណាស់ដោយយើងរកឃើញដើមទុននៃការផ្លាស់ប្ដូរក្តារជាច្រើនបង្កប់នៅក្នុងបញ្ជីបែងចែកប្រភេទទូទៅដែលជាចំណាយតាក់ទងនឹងឈើកម្រាលនិងឧបករណ៍ផ្សេងផ្សេង4យើងបានសិក្សាថ្លៃជួលនិងប្រៀបធៀបថ្លៃជួលរបស់ខុនដូនេះជាមួយនឹងគូប្រជែងដទៃទៀតក្នុងរយៈចម្ងាយ2ម៉ាយយើងប្រទះឃើញថាអត្រាជួលនៅក្នុងតំបន់នោះខ្ពស់ជាង 90% នៅពេលប្រៀបធៀបជាមួយនឹង 67% ខុនដូដែលមានអាយុនិងទំហំប្រហាក់ប្រហែលគ្នានេះមានថ្លៃជួលប្រហាក់ប្រហែលនឹងរបស់គីមតាមរយៈការវិភាគផ្នែកហិរញ្ញវត្ថុនឹងទិន្នន័យទីផ្សារយើងមានបញ្ជីដែលត្រូវត្រួតពិនិត្យនៅពេលចុះពិនិត្យផ្ទាល់នៅពេលឃើញដំបូងខុនដូនោះមើលទៅល្អណាស់កម្រាលស្អាត
នឹងត្រូវគេមើលថែយ៉ាងល្អព្រោះអាងទឹកពណ៌ផ្ទៃមេឃជាសញ្ញាល្អជានិច្ចប៉ុន្តែយើងចាប់អារម្មណ៍លើបញ្ហាធំបំផុតនោះគឺបន្ទប់ទំនេរយើងដើរពិនិត្យមើលគ្រប់បន្ទប់នៅខុនដូនឹងបានទទួលការបញ្ជាក់ថាមានបន្ទប់ទំនេរ6បន្ទប់ហើយ4ក្នុង6បន្ទប់នោះมันអាចស្នាក់នៅបានទេព្រោះមានការដាក់ឧបករណ៍និងបញ្ហាការជួសជុលរយៈពេលយូរបន្ទប់ទំនេរ2បន្ទប់ទៀតកំពុងកែប្រែជាថ្មីដោយក្រាលឈើធ្វើទូដាក់អីវ៉ាន់ថ្មីតុក្រាលដោយថ្មក្រានីតនិងឧបករណ៍ប្រើប្រាស់ថ្មីដោយចំណាយដើមទុនខ្ពស់ដល់ទៅ7,000ដុល្លារក្នុងមួយបន្ទប់ទាំងនេះអាចឆ្លើយបានថាហេតុអ្វីអត្រានៃការជួលបន្ទប់ទាបនិងហេតុអ្វីត្រូវចំណាយឡើងខ្ពស់យើងគ្មានបន្ទប់ដែលអាចជួលបានទេហើយបន្ទប់ជួលជាច្រើនបន្ទប់ត្រូវជួសជុលច្រើនខ្លាំងពេកជាហេតុធ្វើឲ្យគ្មានកម្រៃឬផលកម្រៃបន្ថែមពីការវិនិយោគព្រោះថាបន្ទប់ត្រូវជួសជុលថ្មីមានថ្លៃជួលស្មើនឹងបន្ទប់ផ្សេងដែលមិនបានជួសជុលយើងត្រួតពិនិត្យជាបន្តបន្ទាប់ទៅតាមលំដាប់នៃភាពសំខាន់នោះគឺចំណាយទៅលើការដំណើរការយើងត្រូវរកមូលហេតុដែលធ្វើឲ្យថ្លៃជួលមានសមាមាត្រខ្ពស់ខ្លាំងពេកសម្រាប់អចលនទ្រព្យដែលមាន18បន្ទប់យើងប្រទះឃើញថាអ្នកគ្រប់គ្រងបានជួលកូនប្រុសរបស់នាងឲ្យមកធ្វើជាជាងជួសជុលដែលធ្វើឲ្យមានការចំណាយខ្ពស់ដល់ទៅ2ដងយើងបានពិនិត្យឃើញឧបករណ៍វត្ថុក្រាលដីការតភ្លើងទូដាក់អីវ៉ាន់និងវត្ថុផ្សេងៗដែលបានទិញនិងយកមកទុកពាសពេញអគារយើងរកឃើញបញ្ហាទាក់ទងនឹងកម្ដៅការផ្លាស់ប្ដូរខ្យល់ប្រព័ន្ធប្ដូរខ្យល់និងបញ្ហាប្រព័ន្ធបំពង់ទឹកដោយមានបំពង់ជ្រាបទឹកដែលធ្វើឲ្យថ្លៃទឹកឡើងខ្ពស់យើងពិនិត្យឃើញបន្ទប់មួយដែលមានសភាពទ្រុឌទ្រោមមានការជ្រាបទឹកនៅក្នុងបេតុងតែមិនអាចជួសជុលបានគេបានប្រាប់យើងថាដោយសាររាល់ពេលដែលយើងព្យាយាមជួសជុលវានឹងមានជ្រាបទឹកនៅកន្លែងផ្សេងទៀតតើយើងបិទទ្វារចាក់សោបន្ទប់នោះអស់ជាច្រើនឆ្នាំមកហើយយើងចូលទៅគ្រប់គ្រងអចលនទ្រព្យនេះដោយនាំបុគ្គលិកថ្មីចូលទៅនឹងដំណើរការយ៉ាងឆាប់រហ័សដើម្បីឲ្យបន្ទប់ទំនេរទាំងអស់អាចដាក់ជួលបានដោយមិនបាច់ជួសជុលច្រើនដោយសារខុនដូនោះនៅក្នុងតំបន់បុរាណបែប Vintage តើយើងអាចបង្កើនចំណូលបាន 30% ពីអត្រាការជួលដែលឡើងខ្ពស់និងរក្សាអត្រាបន្ទប់ទំនេរឲ្យស្ថិតនៅកម្រិតទាបចំណូលបន្ថែមដូចជាថ្លៃទឹកថ្លៃភ្លើងថ្លៃជួលករណីដែលមានសត្វចិញ្ចឹមនិងថ្លៃគ្រប់គ្រងជាដើមដែលវាជួយសាងចំណូលបន្ថែមបានក្រៅពីនេះការសន្សំសំចៃចំណាយជួយធ្វើឲ្យលំហូរសាច់ប្រាក់សរុបកើនឡើងដល់ទៅ 350% បច្ចុប្បន្ននេះយើងនៅតែគ្រប់គ្រងខុនដូនេះដដែលពេលនេះអ្នកអាចសួរខ្លួនឯងថាតើហេតុការណ៍នេះកើតឡើងចំពោះខុនដូរបស់គីមដោយម្ដេចចម្លើយពិតប្រាកដគឺវាកើតឡើងបានចំពោះគ្រប់គ្នានៅពេលដំណើរការទៅដោយរលូននឹងរកកម្រៃបានក្នុងរយៈពេលយូរវាពិបាកនឹងទទួលយកណាស់ថារឿងទាំងឡាយដំណើរទៅតាមអ្វីដែលគួរគីមខ្លាហានណាស់ដែលសួររកមូលហេតុហើយនាងធ្វើនៅរឿងដែលឆ្លាតវៃដោយការជួលអ្នកដែលដឹងតាក់ទងនឹងការគ្រប់គ្រងអចលនទ្រព្យច្រើនជាង Leslie Priest គឺជាអ្នកចូលហ៊ុននិងជាប្រធានក្រុមហ៊ុន MC Residential Community ដែលមានទូនីតិគ្រប់គ្រងអចលនទ្រព្យរបស់អង្គភាពនាងចាប់ផ្ដើមអាជីពអចលនទ្រព្យនេះជា20ឆ្នាំហើយលីសលីមានបទពិសោធន៍ខ្ពស់ក្នុងការគ្រប់គ្រងផ្ទះសម្រាប់គ្រួសារជាច្រើននាងបង្ហាញទូនីតិជាច្រើនលើវិស័យអចលនទ្រព្យការវិនិយោគការគ្រប់គ្រងអចលនទ្រព្យនិងការកែប្រែខុនដូលីសលីគឺជាអ្នកធុរកិច្ចដែលមានទស្សនវិស័យយ៉ាងពិតប្រាកដព្រមទាំងមានមុខភាពចំពោះទ្រព្យសម្បត្តិផ្សេងៗដែលនាងអ្នកទទួលខុសត្រូវទៀតផង Leslie ចាប់ផ្ដើមអាជីពដោយធ្វើជាភ្នាក់ងារសេវាកន្លែងស្នាក់នៅក្នុងខុនដូខ្នាតធំនិងឡើងតំណែងជាបន្តជាលំដាប់ក្នុងនោះនាងមានជំនាញផ្នែកជួលនិងបានទទួលតំណែងជាបុគ្គលិកផ្នែកកន្លែងស្នាក់សម្រាប់អង្គភាពជំនួយការអ្នកគ្រប់គ្រង
អ្នកគ្រប់គ្រងអចលនទ្រព្យតំណែងបច្ចុប្បន្នរបស់នាងគឺប្រធានក្រុមហ៊ុន MC Management នាងបានទទួលអាជ្ញាប័ណ្ណក្នុងការធ្វើជាឈ្មោះកណ្ដាលនិងជាគណៈកម្មការគេហដ្ឋានសម្រាប់គ្រួសារនៅក្នុងរដ្ឋ Arizona នាងធ្វើតំណែងជាប្រធានបោះឆ្នោតនៅក្នុងគណៈកម្មការគ្រប់គ្រងក្នុងឋានៈជាមេដឹកនាំឧស្សាហកម្មផ្ទះស្នាក់អាស្រ័យសម្រាប់គ្រួសារនាងជឿជាក់លើតម្លៃនៃការសិក្សានិងសាងឱកាសឲ្យបុគ្គលិករបស់នាងលីសលីចូលចិត្តផ្ដល់ចំណេះដឹងនិងសំណាងល្អដែលមានចំណែកនៅក្នុងការប្រជុំ Rai Women នៅឆ្នាំ2010និងបាននិយាយនៅក្នុងពិធីផ្ដល់ចំណេះដឹងជាច្រើននៅក្រុមហ៊ុន Rai Date នាងគឺជាតំណាងរបស់សមាគមខុនដូថ្នាក់ជាតិជាសមាជិកក្រុមអចលនទ្រព្យនៅក្នុងរដ្ឋ Arizona Asset Screw www.arizonascrew.org ជាសមាជិកសមាគមឈ្មួញកណ្ដាលអចលនទ្រព្យនៃក្រុង Scottsdale SAAR www.saaronline.com និងជាសមាជិកសមាគមឈ្មួញកណ្ដាលអចលនទ្រព្យថ្នាក់ជាតិ NAR Leslie គឺជាអ្នកដែលជាប់ឈ្មោះទៅវគ្គផ្នែកព្រាត់ក្នុងតំណែងអ្នកគ្រប់គ្រងអចលនទ្រព្យប្រចាំឆ្នាំរបស់ AMA អចលនទ្រព្យនិងបុគ្គលិករបស់នាងត្រូវគេទទួលស្គាល់ថាអាចឆ្លងចូលវគ្គផ្នែកព្រាត់និងទទួលបានរង្វាន់ NAA និង AMA ក្រៅពីនេះវាមានចំណែករួមនៅក្នុងយុទ្ធនាការ Big Heart for Little Hand របស់ UMOM ដែលធ្វើការដើម្បីបញ្ឈប់បញ្ហាជនពាណិជ្ជក្នុងរដ្ឋ Arizona ទៀតផង Leslie និងប្តីរបស់នាងស្នាក់នៅក្រុង Glendale ជាមួយកូន3នាក់ក្រៅពីប្រើពេលនៅជាមួយគ្រួសារហើយនាងចូលចិត្តសកម្មភាព Hellville ហើយនៅពេលទំនេរនាងចូលចិត្តធ្វើម្ហូបអានសៀវភៅនិងទេសចរ